បែបនេះនឹងជួយបង្កើត profile ឲ្យយើងដូចថតនៅក្នុង studio អញ្ចឹងអ្នកទាំងអស់គ្នាដល់យើងមិនចាំបាច់ចំណាយពេលវេលានិងថារិកាច្រើនឡើយអញ្ចឹងអ្នកទាំងអស់គ្នាបើមើល profile ថ្មីនៅក្នុង Facebook របស់ខ្ញុំក៏ដូចជាតាមអ្នករបស់ខ្ញុំដែរតាមពុទ្ធរូបដែលធ្វើនឹងគឺជារូបដែលធ្វើឆេញ AI <laughs> ទេអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាមើលមកខ្ញុំគឺដូចជា OPA JMK មែនទេបាទដែរវាជារូបដែលត្រូវបានយកឆេញមកពីទូរស័ព្ទដៃខ្ញុំតាមរយៈការថតទៅលើ selfie ប្រហែលជា20រូបហើយវាឆ្នៃឆេញទៅជារូប AI មើលទៅដូចតួការ៉េមែនទេ ចឹងវាអាចបង្កើតជារូប professional បាន30រូបនៅក្នុងម្ដងយ៉ាងណាមិញបើសិនជារូបនោះបើសិនជាយើងប្រឹងសម្លឹងមើលឲ្យ맹តែងវាមិនមែនដូចទៅនឹងរូបពិតៗទេប៉ុន្តែវាអាចធ្វើឲ្យយើងស្អាតបែប professional បើសិនជាបងប្អូនបានធ្វើការប៉ិនិតមើលឲ្យ맹តែងទៅគឺដឹងតែ AI ហ្មងពីព្រោះវាព្យាយាមកែប្រែមុខរបស់យើងធ្វើយ៉ាងណាឲ្យវាស្អាតនឹងមើលទៅដូចជាសង្ហាបែបទូកកូរ៉េជាដើមទាំងដែលមុខយើងនៅខាងក្រៅលាអាក្រក់ណ៎អ្នកននេះ នៅក្នុងការផលិត30រូបនេះខ្ញុំចំណាយអស់ប្រហែលជា5ដុល្លារសម្រាប់ការបងសេវាកម្មទៅលើអេបមួយហ្នឹងហើយខ្ញុំនឹងធ្វើការចែករំលែកទៅកាន់អ្នករបស់គ្នាផងដែរតែបើសិនជាអ្នកចង់ចំណាយតិចយើងអាចចំណាយអស់តែ3ដុល្លារគ្រាន់តែថាយើងត្រូវរង់ចាំវាប្រហែលជា24ម៉ោងរយៈពេលមួយថ្ងៃពេញតែម្ដងអញ្ចឹងបើយើងមានលុយច្រើនដល់5ដុល្លារយើងចំណាយយើងរង់ចាំរយៈពេលតែ1ម៉ោងតែប៉ុណ្ណោះ អက်ណេពីមានឈ្មោះថា Snow AI ដែលនៅឥឡូវនេះអាចធ្វើការទាញយកនៅលើ App Store ក៏បាន Play Store ក៏បានដែរយើងគ្រាន់តែចុចទៅកាន់មុខងៃរបស់វាដែលមានឈ្មោះថា Profile AI បន្ទាប់មកយើងធ្វើការបង់ប្រាក់ជាមួយនឹងវាយើងចង់បាន selectbox ថាយើងចង់បើយើងចង់បានលឿនយើងបង់5ដុល្លារសម្រាប់រយៈពេល1ម៉ោងបើយើងចង់បានទៀងយូរយើងចង់ចំណាយតិចអត់ដល់3ដុល្លារទេ យើងយើងបន្តែយើងត្រូវរោងចក្រ Ambia រយៈពេល24ម៉ោងបន្តែខ្ញុំគិតថាបើនៅដល់នេះរោងចក្រ Ambia ដល់24ម៉ោងវាល្អជាងសម្រាប់តម្លៃតិចហ្នឹងគឺវាធ្វើបានល្អជាងដោយសារតែខ្ញុំបំណត់មើលវាអាចដល់ទៅនេះវាព្យាយាម generate បានល្អជាងអាលឿនទៅជាអស់លុយច្រើនវាធ្វើអាចត្រូវដូចជាងអាអស់លុយតិចហ្នឹងអ្នកទាំងអស់គាត់ថាវាជា option មួយសម្រាប់អ្នកដែលគាត់ចង់បានលឿនអីគាត់អាចចំណាយ5ដុល្លារសម្រាប់ អឺឲ្យវាធ្វើឲ្យបានលឿនរយៈពេលតែមួយម៉ោងទេប៉ុន្តែបើខ្ញុំ recommend យើងចាំទៅទៅបើយើងចង់បានរូបមួយដ៏ស្អាតអញ្ចឹងវានឹងធ្វើការឲ្យយើង select រូបដែលយើង selfie តាមប្រមាណនៅតាមតំបន់ផ្សេងៗគ្នាមុខយើងតម្រង់មុខរបស់យើងបែបម៉េចរយៈពេលប្រហែលជា10ដល់20រូបដើម្បីឲ្យវាចាប់បានធ្វើការ generate មុខរបស់យើងហ្នឹងទៅជា AI <laughs> ឲ្យវាដូចទៅនឹង professional ដែលថតនៅក្នុង studio មែនតើប៉ុន្តែយើងមើលទៅវាគ្រាន់ជារូបតកតា AI មួយតែប៉ុណ្ណោះវាមិនអាច ដូចរូបដែលយើងទៅចំណាយពេលវាទៅថតនៅក្នុង studio ថតអីបើសិនជាអ្នកដែលគាត់ professional គាត់ lain គាត់នៅតែ킵ធ្វើរឿងហ្នឹងទៅដែរនិយាយទៅរបស់ដែលថតនៅខាងក្រៅវានៅតែមានតម្លៃល្អជាងសូម្បីខ្ញុំចង់ឲ្យអ្នកណាថ្នាក់អ្នកណាព្រោះត្រូវតែឲ្យតម្លៃទៅលើជាងថតរូបផង Anyway អត់មានអីច្រើនទេអរគុណដល់នរណានេះសម្រាប់ការតាមដាន video មួយនេះសូមផ្លិច follow subscribe ខ្ញុំនៅលើ YouTube និងតាមខ្ញុំនៅលើតាមអ្នកផងដើម្បីតាមដាន video បន្តខាងជាច្រើនទៀត